បាទប្រិមត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំបាទទីណៃសូមលើកដោយអត្ថបទដកស្រង់តកតងនឹងនារីដ៏ស្រស់ស្អាតបាទវ័យក្មេងម្នាក់បែរជាសោកសោកធ្លាក់ពីលើគេជន់ទី 6 ថ្មបីខែនៅសុកសុកធ្លាក់ពីជាន់ទី 6 អគីបុរីកិលាក្នុងសង្កាត់វិលវងខណ្ឌ 7 មករាសពជនរុគ្រោះមានឈ្មោះថារឿនស៊ីថាភេទស្រីអាយុ 31 ឆ្នាំជាជនជាតិខ្មែរមករបរនៅផ្ទះស្នាក់នៅគេទី 3ជាន់ទី 6 បុរីកិលាក្នុងសង្កាត់វិលវងខណ្ឌ 7មករាមានស្រុកកំណើតនៅទីរួមខេត្តពោធិ៍សាត់មានប្តីនិងកូនស្រីតូចៗ២នាក់ព្រមទាំងកំពុងមានផ្ទៃពោះ 3 ខែទៀតផង តាមប្រភពពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុនៅផ្ទះស្ត្រីរងគ្រោះមានការហូបចុកបាទផឹកស៊ីជប់ជុំគ្នានោះដល់ម៉ោងកើតហេតុស្រាប់តែស្ត្រីរងគ្រោះបានធ្លាក់ពីលើអគារជាន់ទី 6មកទៅសម្រាប់ផ្ទះជាន់ទី 3បង្កឲ្យមានការភ្ញាក់ផ្អើលដល់បងប្អូនជាប្រវត្តដែលរស់នៅក្បែរនោះហើយភ្លាមៗនោះប្តីបានបីចុះមកក្រោមដើម្បីរករត់យន្តយកដឹកទៅសង្គ្រោះជីវិតនៅឯមន្ទីរពេទ្យកាលម៉ែត តែអកសរស្ត្រីរងគ្រោះបានដឹកជាប់ស្លាប់ពេលទៅដល់ពាក់កណ្ដាលផ្លូវក៏បានដឹកទៅតម្កល់ទុកនៅវត្តមង្គលវ័នដើម្បីរងចាំខាងសមត្ថកិច្ចជំនាញមកធ្វើកោសសពវិច័យរួចបានដឹកយកទៅធ្វើបន្តប្រពៃណីនៅវត្តតាក្លាតើករណីស្ត្រីរងគ្រោះធ្លាក់ពីលើអគារ 6 ជាន់នេះសមត្ថកិច្ចមិនទាន់ដឹងថាមូលហេតុអ្វីនោះទេគឺកំពុងស្រាវជ្រាវបន្តទៀតបាទប្រិមិត្តនេះគឺតកតងនឹងរឿងរ៉ាវដ៏សោកសៅបំផុត ចំពោះគ្រួសារដែលបាទសោកសោកស្រាប់តែធ្លាក់វាមិនដែលនោះណាបាទដែលសោកសោកធ្លាក់ឬរលូតសម្លាប់ខ្លួនឯងឬក៏មានអ្នកណាបាទធ្វើអ្វីមួយបាទយើងមិនដឹងដែរបាទបាទសូមបញ្ចប់នៅអត្ថបទខ្លីនេះដែរបាទសូមអរគុណ